ថ្ងៃនេះខ្ញុំនឹងប្រើប្រាស់ទង់ជាតិខ្មែរយើងធ្វើជាពណ៌គោលក្នុងការបង្កើតរូបភាព poster នៅក្នុងកម្មវិធី PowerPoint ដើម្បីអបអរដល់អ្នកឈ្នះពីការទស្សន៍ទីលេខ6ខ្ទង់កម្មថ្ងៃមុនអញ្ចឹងចង់ដឹងថាកម្មវិធី PowerPoint អាចយកមកប្រើប្រាស់នៅក្នុងការរចនារូបភាពផ្លូវការបានឬក៏អត់ហើយអ្នកណាគឺជាអ្នកឈ្នះទាំង3កាលពីថ្ងៃមុនកុំភ្លេចតាមដានវីដេអូនេះឲ្យដល់ចប់អូខេអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាវីដេអូមួយនេះនឹងអាចផ្ដល់ជាចំណេះដឹងសម្រាប់បងប្អូនទាំងអស់គ្នាស្វែងយល់បន្ថែមអំពីការប្រើប្រាស់កម្មវិធី PowerPoint នៅក្នុងការងាររចនាហើយគុំភ្លេចតាមដានមួយខ្ញុំនៅវីដេអូក្រោយ។